ណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះទេវ3នៃកត្រៃរតន៍គឺមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពក្រោកកោតក្រែងជ្រះថ្លាខ្ពង់ខ្ពស់លលោសូមនមស្ការថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះខ្ញុំកណាអាត្មាសូមថ្លែងអំណរអគុណចំពោះញោមម្ចាស់សទ្ធាទាំងពីររូបទេណារស់នៅសហរដ្ឋអាមេរិកទីមួយសូមថ្លែងអំណរអគុណចំពោះញោមឧបាសិកាហ៊ីងសំរងនិងកូនចៅប្រុសស្រីរស់នៅសហរដ្ឋអាមេរិកបានប្រគេនបច្ច័យចំនួន100ដុល្លារទីពីរសូមថ្លែងអំណរអគុណចំពោះញោមឧបាសិកាចន្ទថងកធូនិងកូនចៅប្រុសស្រីរស់នៅសហរដ្ឋអាមេរិកបានប្រគេន100ដុល្លារទឹកប្រាក់នឹងខ្ញុំកណាអាត្មាបានទទួលហើយតាមរយៈកូនញោមឧបាសិកាហេងសំរងទេណាគាត់បាញ់មកតាម QR code ABA ទេអញ្ចឹងខ្ញុំកណាអាត្មាបានទទួលហើយព្រឹកមិញនៅក្នុងថ្ងៃទី6ខែមេសាឆ្នាំ2026នេះក្នុងឱកាសឆ្នាំថ្មីសូមបួងសួងគុណបរតនត្រ័យទាំង3ទេវតា10000ចក្រវាលនិងគុណព្រះពុទ្ធពធប្រសង្ឃគុណមេដាបិតាគុណគ្រូឧបជាយាចាទេវតាឆ្នាំថ្មីសូមជួយឲ្យពរឲ្យជ័យជូនពរជូនជ័យសិរីសួស្តីវិបុលសុខតាមថែរក្សាញោមឧបាសិកាហិញសំរងនឹងកូនចៅតាមថែរក្សាញោមឧបាសិកាចន្ទថងកធុនិងកូនចៅឬនៅសហរដ្ឋអាមេរិកសូមឲ្យញោមបានសំប្រកបតែពុទ្ធពរព្រះ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យព្រះនិព្វានញោមស្រីទាំងពីរនិងកូនចៅប្រាថ្នានៅសម្បត្តិណាជ័យណាពរណាក៏សូមឲ្យបានសម្រេចដូចបំណងប៉ងប្រាថ្នាសូមអនុមោទនាទាំងចម្រើនពរញោមញាតិទាំងក្នុងនិងក្រៅប្រទេសតាមរយៈវីដេអូនេះគឺខ្ញុំកណាអាត្មាយកទៅផុសតាម Channel YouTube ទាំង3បង Channel YouTube ទី1ឈ្មោះយិនពុទ្ធិ KA ទាំង Channel YouTube ទី2ឈ្មោះយិនពុទ្ធិឯណាជាភាសាអង់គ្លេសនិងភាសាខ្មែរហើយ Channel YouTube ទី3ឈ្មោះអឺពុទ្ធិ WWE ទាំងតាមរយៈ Channel YouTube ទាំង3ដែលខ្ញុំកណាអាត្មាបានទទួលបច្ច័យពីញោមញាតិទាំងឆ្នាំនេះខ្ញុំកណាអាត្មាចាក់ដីចំនួន500ឡានហើយថាវិកាបច្ច័យដែលញោមឧបាសិកាហេងសំរងនិងញោមចន្ទថងកធុគាត់ប្រគេនមកអាត្មាយកទៅសង់ថ្លៃដីគេបាទហើយ500ឡានញោមបានសង់គេរួច250ឡានហើយក៏នៅចម្ពាក់250ឡានទៀតនៅចម្ពាក់គេជាង1000ដុល្លារហើយដូច្នេះថ្មភាពខ្វះខាតញោមណាក៏សូមញោមញោមទាំងប្រុសទាំងស្រីនៅលើផែនដីដែលបានតាមដានតាមរយៈ Channel YouTube សូមញោមញាតប្រុសស្រីណាតាក់តងទេណាតាក់តងមកខ្ញុំកណាអាត្មាផ្ទាល់អញ្ចឹងខ្ញុំកណាអាត្មាណាក៏យកថវិកាបច្ច័យហ្នឹងទៅសងគេទាំងឬក៏តបតែងក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិយើងនេះនៅទឹកដីវត្តព្រិពោះខ្ញុំកណាអាត្មាទំនុកបំរុងទាំងប្រសង់ចំនួន10អង្គហើយ9អង្គនោះគឺខ្ញុំកណាអាត្មាហ្នឹងជួលគ្រូមកបង្រៀនទាំងណាប្រាក់ខែ150ដុល្លារដែរក៏ជួលគ្រូមកបង្រៀននោះបងអញ្ចឹងថវិកាទាំងអស់ហ្នឹងតាមភាពបាទបិណ្ឌបាតតាមរយៈញោមញោមបានក៏យកមកណាចំណាយទៅលើគ្រូបង្រៀនប្រសង់ផងណាចំណាយទៅលើថ្លៃទឹកថ្លៃភ្លើងចង្ហាន់និងកសាងសមិទ្ធផលបន្តនៅទឹកដីវត្តព្រៃពុះហ្នឹងបាទហើយគម្រោងធ្វើចណ្ដៅចុះស្ទឹងក៏អត់តន់រួចដែរធ្វើរោងបាយក៏មិនតន់រួចទេក៏អញ្ចឹងសូមញោមញោមជួយសំងឬជួយសំងគ្រោះខ្សាច់ថ្មទៀតណាក៏ចូលរួមតាមកម្លាំងសទ្ធាញាតិញោមណាក៏ចូលរួមតាមកម្លាំងសទ្ធានេះអាត្មាថោថត ដ្រូនពីលើចេញពីមាត់ស្ទឹងណាញាតិញោមបងឃើញចាក់ផ្លូវស្រឡះល្អដែលប៉ុន្តែសមិទ្ធផលតែអាត្មាចុះធ្វើគឺចំណាយច្រើនដូចខែ3ហ្នឹងអាត្មាចំណាយអស់សំងឡើងជាង20តោនណាញាតិជាង20តោនអញ្ចឹងទឹកដីវត្តព្រៃពោះនេះការទំនុកបំរុងការកសាងញោមញោមស្គាល់តាមគណៈកម្មការក៏ចូលរួមតាមគណៈកម្មការញាតិញោមស្គាល់អាចារ្យក៏ចូលរួមតាមស្គាល់តាមអាចារ្យញាតិញោមស្គាល់ខ្ញុំកណាអាត្មាភាពផ្ទាល់ឲ្យដឹងពិតឃើញពិតទៅញាតិញោមអាចតាក់ទងមកអាត្មាភាពផ្ទាល់បងណាក្រែងញាតិញោមនឹងក៏អឺមិនស្គាល់ក៏ញោមតាមដានតាម channel YouTube ទៅញោមចូលរួម comment ទៅសេដាក់នឹងទៅញោមថាតាក់ទងមានលេខមានឈ្មោះអញ្ចឹងទៅញោម voice ជាសំឡេងក៏បានណាឬក៏chat តាម Messenger ក៏បានឬក៏ recommend នៅក្នុង channel YouTube នឹងក៏បានញាតិញោម recommend តាម channel YouTube មកអាត្មាស្គាល់ហើយបងណានៅទឹកដីវត្តព្រៃពោះនេះតាំងពីខ្ញុំកណាអាត្មាមកគង់នៅចាក់ដីជាង1000ឡានហើយញាតិញោមបងតែឆ្នាំនេះអាត្មាលោតចាក់500ឡានទៀតនោះអញ្ចឹងខ្វះខាតណាញាតិញោមបងសូមចូលរួមជួយ like ជួយ share comment ជួយចុច follow ម្នាក់មួយផងញាតិញោមណាបងចុច subscribe ម្នាក់មួយផងណាមុននឹងបញ្ចប់នេះសូមប្រគេនពរប្រគេនបុណ្យកណាគុណម្ចាស់ជូនពរជូនបុណ្យដល់ញោមញាតិជាពិសេសគឺញោមឧបាសិកាហេងសំរងនិងកូនចៅប្រុសស្រីញោមឧបាសិកាច័ន្ទថងកធូបនិងកូនចៅប្រុសស្រីសូមទេវតាឆ្នាំថ្មីឲ្យពរឲ្យជ័យស្រីសុស្ដីបុរសសុខគ្រប់ប្រការនិងដោយអំណាចបុណ្យនេះសូមឧទ្ទិសដល់ញាតិកាទាំង7សន្តានដែលបានចែកឋានទៅសូមឧពពួកញាតិបានសោយសុខបានមកកើតជាឋានសួគ៌ឬក៏មនុស្សនិងទេវតាសូមឲ្យមានសិរីសួស្តីគ្រប់គ្រប់គ្នា។